អ្នកតន្តឹងអាដាមហ៊ុនម៉ាណែតបានធ្វើការប្រកាសបញ្ចូលសមាជិកសមัស្សភាពសាស្រ្តាចារ្យបុគ្គលិកអបរំក ුරු និស្សិតនិងនិស្សិតចំនួន2700នាក់ជាសមាជិកគណៈបព្វប្រជាជនកម្ពុជាអាដាមបដិទ្ធហ៊ុនម៉ាណែតសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលគណៈបព្វប្រជាជនកម្ពុជានិងជាប្រធានយុវជនគណៈបព្វថ្នាក់កណ្ដាល នាព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2022បានអញ្ជើញជាអធិបតីនៅក្នុងពិធីប្រកាសទទួលស្គាល់និងបញ្ចូលសមាជិកសាស្ត្រាចារ្យបុគ្គលិកអប់រំគ្រូនិស្សិតនិងនិស្សិតដែលមានចំនួន2756នាក់ជាសមាជិកគណៈបកប្រជាជនកម្ពុជាថ្លែងនៅក្នុងឱកាសនោះអੈដាមបណ្ឌិតហ៊ុនម៉ាណែតបានចូលរួមស្បារិរាយជាមួយលោកលោកស្រីសាស្ត្រាចារ្យបុគ្គលិកអប់រំគ្រូនិស្សិតនិងនិស្សិតទាំងអស់ដែលក compung ពាក្យគណៈបកដ៏ស្អាតស្អំ នឹងឯកភាពគ្នាដែលជានិមិត្តរូបໃນការចូលរួមចានៃការចូលមករួមរស់ក្នុងជីវភាពជាមួយមហាគ្រូសានៃគណៈប្រជាជនកម្ពុជាអេដមបានអះអាងថាគណៈប្រជាជនកម្ពុជាគឺជាគណៈបកដែលមានការអភិវឌ្ឍរីកចម្រើនរឹងមាំឥតឈប់ឈរដែលមានមូលដ្ឋានពីស្មារតីសាមគ្គីភាពការតម្កល់ផលប្រជាជាតិជាធំនិងមានគោលនយោបាយមុតស្រួចជាមួយនឹងភៀបបាត់បែនសម្ដៅធ្វើយ៉ាងណារក្សាឲ្យបាននៅបកប្រតែមួយកោត និងឥតងិរេពីមួយចំនួនទៅមួយចំនួនគឺការបំរើផលប្រជាប្រជាជននិងអភិវឌ្ឍប្រទេសជាតិអាដាមហ៊ុនម៉ាណែតបានបញ្ជាក់ថាគណៈបាប្រជាជនកម្ពុជាបានបដណ្ណិនូវភៀកក ඩ កៅជូនសមាជិកសមាជិកាក៏ដូចជាប្រជាប្រដ្ឋទូទាំងប្រទេសតាមរយៈការរក្សានូវគុណតម្លៃកេរឈ្មោះរបស់ខ្លួនជាអ្នកដែលប្រជាប្រដ្ឋស្រឡាញ់និងជឿជាក់ចម្ពោះឆន្ទៈនិងសកម្មភាពដោយដែលបានអនុវត្តតន្លងមកក្នុងនាមជាស្ថាបនិកនៃសន្តិភាព អ្នកការពីស្ថេរភាពអក្យមៈកទេនៃការអភិវឌ្ឍដែលស្ថិតនៅជាប់និងប្រជាប្រដ្ឋគ្រប់កលវិទ្យាសាស្ត្រអេដាមបានមិនចាត់ថាគណៈបកកំពុងបន្តចម្រុញការអភិវឌ្ឍនិងទំនើបកម្មសកម្មភាពរបស់ខ្លួនឲ្យបានធំធេងលើមូលដ្ឋាននៃចំណេះដឹងនិងបទពិសោធន៍ដែលមានជាង70ឆ្នាំកន្លងមកនេះដើម្បីធានានៅក្នុងការបំរើប្រជាប្រដ្ឋឲ្យកាន់តែល្អប្រសើរនិងមានប្រសិទ្ធភាពថែមទៀតលើពីនេះគណៈបញ្ញាដេចខាត់ បន្តថែរក្សាសន្តិភាពស្ថិរភាពនិងផ្ដាល់ឱកាសបង្កលលក្ខណៈឲ្យគ្រប់គ្នាបានទទួលផលនឹងក្តីសង្ឃឹមទាំងពេលបច្ចុប្បន្ននិងអនាគតសម្រាប់ប្រយោជន៍ខ្លួនឯងសង្គមក្រូសានិងសង្គមជាតិអាដាមហ៊ុនម៉ាណែតបានសង្កត់ធ្ងន់ទៀតថាសម័យដូចចៅហ៊ុនសែនគឺជាធ្នាក់ដឹកនាំដែលមានសមត្ថភាពលឹះលុបក្នុងការកាច់ចង្កូតដឹកនាំប្រទេសទាំងក្នុងកល歴史សង្គ្រាមនិងសន្តិភាពប្រកបដោយភាពមឹងម៉ាត់มត់ចត់ នឹងមានការទទួលខុសត្រូវខ្ពស់ព្រមទាំងមានទឹកចិត្តចំហរទូលំទូលាយក្នុងការទទួលនៅមតិយោបល់ពីគ្រប់មកចឋានប្រយោជន៍ក្នុងការសិក្សាស្រ័យជ្រាវនិងពិចារណាល្អិតល្អន់ប្រកបដោយហេតុផលមួយវិញទៀតសម្តេចឯកហ៊ុនសែនតែងតែបានផ្តល់ដល់ការគ្រប់ត្រួតគ្រប់បាត់យ៉ាងសម្រាប់សកម្មភាពយុវជនសិស្សនិស្សិតក្នុងការងារសង្គមនិងនយោបាយសម្តៅរួមចំណែកក្នុងការដកហាត់កម្លាំងបន្តវែងឲ្យមានភាពមុតស្រួច សកសម្ជាសាស្ត្រទ្រង់នឹងអនាគតដ៏រុងរឿងរបស់ប្រទេសជាតិផងដែរ